ឥឡូវប្រវាយគិតមើលវិភាគរបស់គ្នាបើយើងងាកទៅមើលការប្រកួតយុវបាញ់បន្តិចអ្វីដែលយើងតែងតែសង្កេតឃើញហើយបាទគិតថាវាជាអភិនិហារណាបាទយើងគិតមើលឥឡូវហ្នឹងគឺបងម៉ៃសកុនបាទដែលខ្ញុំតែងថាបើហៅគាត់ថាបរោះបាទចង្រៃជាងគេលើលោកហ្នឹងគឺគាត់គ្រប់គ្រងបាសេឡូណាមកកាលពីយុវបាញ់បាទនៅពេលដែលគាត់ដូរ profile ដាក់រុកលៀនដែរ Messi ហើយគាត់គ្រប់គ្រងបាសេឡូណាអស់ពីចិត្តព្រាមអាយុមិញហ្នឹងគឺបាសេបាទចាញ់ក្រោមថ្្វីជើងរបស់ក្រុម Valencia ទៅហើយបាទលបូតពៀនបាទ Copa del Rey បាទពៀនហ្នឹងគឺធ្លាក់ទៅលើ Valencia អាយុមិញបាទលទ្ធផលគឺបាទ Valencia ឈ្នះបាសេ 2-1 អញ្ចឹងបានថាបងម៉ៃសកុននេះគឺជាមនុស្សកំពូលមហាសយលើលោកបាទយកអាហ្នឹងចាញ់ហ្មងហើយក៏លោប្រហែលបាសេឡូណាហ្នឹងហើយនៅទៅទុកតុបតុបវ៉ាឡេនស៊ីតុបអត់ជាប់តុបលំអាចជាប់បើថាលើកនឹងគ្នា20នាក់មកទីក៏តុបមិនជាប់ដែរអូអត់បានទេបើអតិពលបងម៉ៃសកុនសាហាវហ៎បាទខ្លាំងហ៎ខ្ញុំខ្លាចមកហើយខ្ញុំប្រាប់ទីម្សិលមិញថ្ងៃអាណិតម៉ាសេផងឲ្យគ្នាលើកពៀនកូប៉ាដូរ៉េមុនទៅឲ្យយកអានឹងមួយទីទៅគាត់ថាអត់ទេគាត់ស្រឡាញ់មេស៊ីអញ្ចឹងគាត់យកបើគាត់គ្រប់គ្រងបាសេឡូណាឥឡូវមានអីទេបើបាសេស្បៃមកអាយុមិញហើយចាំមើលបើការប្រកួតណែអឺយូហ្វានេសអឺណែបាទ UEFA Champions League បាទវគ្គ final នេះបាទប៉ះ Liverpool នៅថ្ងៃទី2ម៉ោងបាទម៉ោង1តែលេងម៉ោង2បាទឈានចូលថ្ងៃទី2ហ្នឹងជាមើលគាត់បាទគ្រប់គ្រងក្រុមមួយណាបាទលើថាគាត់ចង់បាទគ្រប់គ្រង Spa ផងបាទដោយសារគាត់ស្រឡាញ់សុនហុងមិញគាត់ថាសុនហុងមិញសហសង្ហាណាបាទសុនហុងវិញបាទប្រុសស្អាតបោះស៊ីយើងអីហើយបាទការប្រកួតហ្នឹងគឺលេងនៅយប់ថ្ងៃទី1បាទម៉ោងបាទ2រំលងអាធ្រាត្របាទយទឹកដាច់ខែថ្ងៃទី31បាទសាយឡាំងថ្ងៃដើមខែ1នោះគឺលេងហ្មងបាទខែមិថុនាបាទអញ្ចឹងបានថាអភិនិហាររបស់គាត់សាហាវហ៎បាទមិនជឿបានទេបាទបើទៅអញ្ចឹងទៅខ្ញុំចង់ខ្លាចទៅបាទសាហាវទៅបាទឲ្យបាទចប់រដូវកាលអ៊ីតាលីយប់នេះទៅគឺខ្ញុំនឹងបង្កើតពានមួយបាទបងម៉ៃសុគុនបាទសិនបងឲ្យបានបងឲ្យស្រាប់បាទច្បាស់បាទខ្ញុំនៅបង្កើតពៀនមួយបាទពៀននោះគឺពៀនមនុស្សចងរៃលើលោកបាទខ្ញុំនឹងជូនទៅបងឯងបាទដើម្បីឲ្យបពិភពលោកទទួលស្គាល់ថាអូបងឯងពិតជាមនុស្សចងរៃមែនបាទអញ្ចឹងខ្ញុំសូមសរសើរពីចងរៃបាទសូមបាទនិយាយទៅគឺសូមបរិញ្ញាបត្រតាមផង